ហៅកាត់ថាអេសិកដែលសម្ដេចធិបតីក៏បានសម្ដែងនៅអំណរសាទរយ៉ាងកក់ក្ដៅបំផុតចំពោះប្រទេសជប៉ុនដែលបានធ្វើជាម្ចាស់ផ្ទះនៃការរៀបចំព្រឹត្តិការណ៍ដ៏សំខាន់នេះប្រកបដោយជោគជ័យបន្ថែមពីនោះសម្ដេចធិបតីនាយករដ្ឋមន្ត្រីក៏បានសម្ដែងការគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រិតព្រួយផ្ដើមចំនួន3របស់ជប៉ុនដែលមានដៃគូចិត្តនិងចិត្តគ្រប់ចំនួនដៃគូសម្រាប់សហបង្កើតសេដ្ឋកិច្ចនិងសង្គមនិងដៃគូសម្រាប់សន្តិភាពនិងស្ថិរភាពខណៈដែលប្រទេសទាំងពីរបានប្រារព្ធខួបអនុស្សាវរីយ៍លើកទី70នៃការបង្កើតទំនាក់ទំនងការទូតនៅក្នុងឆ្នាំនេះសម្ដេចនាយករដ្ឋមន្ត្រីទាំងពីរបានសន្យាធ្វើការយ៉ាងជិតស្និទ្ធជាមួយគ្នាដើម្បីពង្រឹងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយតាមរយៈគម្រោងកិច្ចសហប្រតិបត្តិការជាក់ស្ដែងលើគ្រប់វិស័យនាយករដ្ឋមន្ត្រីទាំងពីរបានទទួលស្គាល់ពីសារៈសំខាន់នៃការពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើនរួមមានសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគហេដ្ឋារចនាសម្ព័ន្ធការពារជាតិនិងសន្តិសុខធម្មពលអភិវឌ្ឍឌីជីថលការបោសសម្អាតមីននិងសុខភាពសាធារណៈបន្ថែមពីនោះនាយករដ្ឋមន្ត្រីទាំងពីរកម្ពុជានិងជប៉ុនបានឯកភាពពន្លឿនការអភិវឌ្ឍកំពង់ផែស្វយ័តក្រុងព្រះសីហនុឲ្យក្លាយជាកំពង់ផែស្នូលក្នុងតំបន់ដោយបានឯកភាពគ្នារវាងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងឯកឧត្តមនាយករដ្ឋមន្ត្រីគីស៊ីដាក្នុងឱកាសទស្សនកិច្ចរបស់ឯកឧត្តមគីស៊ីដានៅកម្ពុជាកាលពីអំឡុងខែមីនាឆ្នាំ2022លើសពីនេះសម្ដេចធិបតីបានស្នើសុំការគាំទ្រពីប្រទេសជប៉ុនលើសំណើអភិវឌ្ឍកំពង់ផែនេះឲ្យទៅជាមជ្ឈមណ្ឌលភស្តុភារកម្មតំបន់ដោយវិតម្លៃខ្ពស់ចំពោះសំណើរបស់សម្ដេចធិបតីក្នុងការអភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសកម្ពុជាជប៉ុននៅកម្ពុជាដោយមានការចូលរួមពីសំណាក់វិស័យឯកជនជប៉ុនឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនគីស៊ីដាបានណែនាំឲ្យស្ថាប័នពាក់ព័ន្ធរបស់ជប៉ុនសិក្សាអំពីសំណើទាំងពីរនេះជាមួយគ្នានោះដែរសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានបញ្ជាក់ជាថ្មីនៅអំណរគុណចំពោះរដ្ឋាភិបាលនិងប្រជាជនជប៉ុនសម្រាប់ការគាំទ្រនិងជំនួយដ៏ថ្លៃថ្លាដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាសម្ដេចធិបតីក៏បានថ្លែងការអរគុណដ៏ជ្រាលជ្រៅជូនឯកឧត្តមនាយករដ្ឋមន្ត្រីគីស៊ីដាសម្រាប់ការសន្យាផ្ដល់ឥណទានសម្បត្តិចំនួន20ពលានយេនដើម្បីជួយដល់វិស័យសុខាភិបាលរបស់កម្ពុជាតាមទីជនបទនៅកម្ពុជាលើសពីនេះនាយករដ្ឋមន្ត្រីទាំងពីរក៏បានផ្លាស់ប្ដូរទស្សនៈអំពីបញ្ហាតំបន់និងអន្តរជាតិដែលជាកង្វល់រួមមានស្ថានភាពនៅមីយ៉ាន់ម៉ាឧបទ្វីបកូរ៉េអ៊ុយក្រែននិងចំនួនអ៊ីស្រាអែលហាម៉ាស់ព្រមទាំងបានបញ្ជាក់ជាថ្មីនៅការបដិញ្ញានៃប្រទេសទាំងពីរដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការនៅលើវេទិកាតំបន់និងអន្តរជាតិក្រោយពីជំនួបប្រកបដោយផ្លែផ្កាខាងលើឯកឧត្តមនាយករដ្ឋមន្ត្រីគីស៊ីដាបានប្រគល់ជូនសម្ដេចធិបតីនៅប្រាក់អនុស្សាវរីយ៍ប្រភេទ5000រៀលដើម្បីអបអរសាទរខួប70ឆ្នាំនៃមិត្តភាពកម្ពុជាជប៉ុនថ្នាក់ដឹកនាំទាំងពីរក៏បានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីចុះហត្ថលេខាលើឯកសារសហប្រតិបត្តិការមួយចំនួនដែលរួមមានលិខិតបដូសានិងឯកសារពាក់ព័ន្ធស្ដីពីការផ្ដល់ហិរញ្ញប្បទានឥតសំណងជប៉ុនសម្រាប់កម្ពុជាដើម្បីអនុវត្តគម្រោងចំនួន3ដែលនៅក្នុងនោះបាទមានដូចជាទឹកប្រាក់នោះគឺមានទំហំ 4.3 ពលានយេនប្រមាណជា 31.3 លានដុល្លារអាមេរិកទៅលើវិស័យមួយចំនួនដែលមានដូចជាទី1គឺគម្រោងអភិវឌ្ឍមជ្ឈមណ្ឌលផ្ទុកទិន្នន័យជាតិឆ្ពោះទៅរកការលើកកម្ពស់ប្រដ្ឋាភិបាលអេឡិចត្រូនិកទី2គម្រោងអភិវឌ្ឍប្រព័ន្ធគ្រប់គ្រងការផ្គត់ផ្គង់ទឹកស្អាតបែបឌីជីថលក្នុងតំបន់ទីប្រជុំជននិងទី3គម្រោងស្នើសុំនាវាសម្រាប់វ៉ាស់ស្ទង់ជលធារសាស្ត្រសម្រាប់ផលិតផែនទីនាវាចរអេឡិចត្រូនិកជ
ជាមួយគ្នានេះក៏មានឯកសារចំនួន4ផ្សេងទៀតដែលត្រូវបានចុះហត្ថលេខានៅក្នុងឱកាសនោះដែរពាក់ព័ន្ធនឹងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមឌីជីថលនៅកម្ពុជាការទូទាត់អេឡិចត្រូនិកថាមពលព្រះអាទិត្យនិងថាមពលជីវៈម៉ាស់ ក្រៅពីជំនួបភៀកគីធ្វើភៀកគីខាងលើសម្ដេចថាប្តីក៏បានឆ្លៀតឱកាសស្នាក់នៅទីក្រុងតូក្យូចូលរួមនៅក្នុងសកម្មភាពនិងព្រឹត្តិការណ៍សំខាន់មានដូចតទៅទី1ជំនួបជាមួយសមាគមខ្មែរនៅប្រទេសជប៉ុនដែលបានធ្វើឡើងកាលពីថ្ងៃទី16ខែធ្នូឆ្នាំ2023ដែលនៅក្នុងនោះវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចថាប្តីនាយករដ្ឋមន្ត្រីត្រូវបាន ទទួលស្វាគមន៍យ៉ាងកក់ក្តៅពីសំណាក់ប្រជាជនប្រមាណជាង2000នាក់នៅក្នុងកម្មវិធីសំណេះសំណាលជាមួយបងប្អូនសមាគមខ្មែររស់នៅប្រទេសជប៉ុននៅក្នុងឱកាសដ៏រីករាយនោះសម្ដេចថាប្តីបានបដិញ្ញានៅក្នុងការបន្តបំពេញបេសកកម្មដើម្បីឯកភាពផ្ទៃក្នុងនិងបម្រើឲ្យបុព្វហេតុនិងគោលដៅរួមក្នុងការធានាការពារផលប្រយោជន៍និងប្រជាជនកម្ពុជាទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុក ព្រឹត្តិការណ៍សំខាន់ទី2គឺជំនួបអាហារពេលព្រឹកការងាររវាងសម្ដេចថាប្តីនាយករដ្ឋមន្ត្រីកម្ពុជាជាមួយនឹងនាយករដ្ឋមន្ត្រីនៃប្រទេសឡាវនិងវៀតណាមដែលបានធ្វើឡើងកាលពីព្រឹកថ្ងៃទី17ខែធ្នូឆ្នាំ2023ដោយនៅក្នុងនោះសម្ដេចថាប្តីបានអភិសាកអាហារពេលព្រឹកការងារជាមួយឯកឧត្តមសនសៃស៊ីផាន់ដុននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវ និងឯកឧត្តមផាមមីងជីងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនាយករដ្ឋមន្ត្រីទាំងបីបានវិដំឡៃខ្ពស់ចំពោះជំនួបជាលក្ខណៈត្រីភាគីដែលរួមចំណែកដល់ការថែរក្សាមិត្តភាពជាប្រពៃណីនិងបន្តអភិវឌ្ឍកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងបីលើគ្រប់វិស័យនិងគ្រប់កម្រិតរួមទាំងកិច្ចសហប្រតិបត្តិការក្នុងវិស័យធម្មពលការតបភ្ជាប់ពាណិជ្ជកម្ម និងវិនិយោគទេសចរនិងសន្តិសុខនិងការពារជាតិចំពោះព្រឹត្តិការណ៍សំខាន់ទី3នោះគឺសិក្ខាសាលាស្តីពីការវិនិយោគនៅកម្ពុជាឆ្នាំ2023ដែលបានប្រារព្ធធ្វើនៅព្រឹកថ្ងៃទី19ខែធ្នូឆ្នាំ2023ដើម្បីជំរុញលំហូរ ពាណិជ្ជកម្មនិងតេទៀងវិនិយោគពីជប៉ុនសម្ដេចថាប្តីបានអញ្ជើញថ្លែងសន្ទរកថាគន្លឹះនៅក្នុងសិក្ខាសាលាស្តីពីការវិនិយោគនៅកម្ពុជាឆ្នាំ2023ដែលបានប្រារព្ធធ្វើនៅទីក្រុងតូក្យូដែលត្រូវបានចូលរួមដោយផ្ទាល់ពីក្រុមហ៊ុនប្រមាណជា300ក្រុមហ៊ុននិងតាមរយៈអនឡាញប្រមាណជា300នាក់ បន្ថែមពីនោះសម្ដេចថាប្តីក៏បានបញ្ជាក់អំពីឆន្ទៈរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការអនុវត្តឲ្យមានប្រសិទ្ធភាពនៅយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដោយផ្ដោតសំខាន់ទៅលើវិស័យអត្តភាពពាក់ព័ន្ធនិងការកែលម្អបរិយាកាសធុរកិច្ចនិងវិនិយោគ ទូរទស្សន៍ជាតិជនជាទីគោរពនិងជាទីមេត្រី ចំពោះព្រឹត្តិការណ៍សំខាន់ទី4គឺជំនួបជាមួយនឹងក្រុមហ៊ុនឈានមុខរបស់ជប៉ុនប្រមាណជា20ក្រុមហ៊ុនដែលនៅក្នុងនោះសម្ដេចថាប្តីនាយករដ្ឋមន្ត្រីបានទទួលការជួលជួបដាច់ដោយឡែកពីគ្នាពីក្រុមហ៊ុនឈានមុខរបស់ ជប៉ុនប្រមាណ20ដែលមានប្រតិបត្តិការក្នុងវិស័យកែច្នៃចំណីអាហារកសិកម្មធម្មពលគ្រឿងបង្គុំអេឡិចត្រូនិកផ្សារទំនើបហេដ្ឋារចនាសម្ព័ន្ធទូរគមនាគមន៍និងឌីជីថលជាដើមដើម្បីលើកកម្ពស់ទំនុកចិត្តនិងជំរុញការវិនិយោគរបស់ជប៉ុននៅកម្ពុជានៅក្នុងឱកាសនោះសម្ដេចថាប្តីនាយករដ្ឋមន្ត្រីក៏បានលើកទឹកចិត្តក្រុមហ៊ុនជប៉ុនពង្រីកការវិនិយោគរបស់ខ្លួនតាមរយៈការពង្រីកច្រវ៉ាក់ ផលិតកម្មក្រោមទម្រង់បោកមួយនៅលើវិស័យជាក់លាក់ក្រុមហ៊ុនទាំងអស់ក៏បានជម្រាបជូនពីការបន្តប្រតិបត្តិការនិងធុរកិច្ចរបស់ខ្លួនក៏ដូចជាការពង្រីកគម្រោងវិនិយោគនិងបណ្ដាក់ទុនវិនិយោគថ្មីៗនៅកម្ពុជាកម្មវិធីសំខាន់ទី5គឺជំនួបសម្ដែងការគួសមដាច់ដោយឡែកពីគ្នាដោយឥស្សរជននិងស្ថាប័ននានារបស់ជប៉ុននៅក្នុងឱកាសទស្សនកិច្ចនេះសម្ដេចថាប្តីក៏បានទទួលជួបសម្ដែងការគួសម
ពីអ៊ីស្រាអែលនិងស្ថាប័ននានារបស់ជប៉ុនរួមមានឯកឧត្តមសៃតូខេនរដ្ឋមន្ត្រីសេដ្ឋកិច្ចពាណិជ្ជកម្មនិងឧស្សាហកម្មជប៉ុនដែលនៅក្នុងឱកាសនោះឯកឧត្តមសៃតូបានទទួលស្គាល់ពីសក្តានុពលសេដ្ឋកិច្ចដ៏ធំធេងនៃអាស៊ានជាទូទៅនិងនៅកម្ពុជាជាពិសេសឯកឧត្តមបានគូបញ្ជាក់ពីសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងជប៉ុនតាមរយៈកិច្ចសហការបង្កើតក្នុងវិស័យធម្មពលបៃតង Digital និងកសិកម្មទំនើបឯកឧត្តមក៏បានបង្ហាញពីចំណាប់អារម្មណ៍ខ្ពស់ចំពោះសំណើទាំងពីរដែលសម្ដេចអធិបតីបានលើកជាមួយឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុននិងមួយទៀតគឺពាក់ព័ន្ធទៅនឹងការអភិវឌ្ឍកំពង់ផែស្វយ័តក្រុងព្រះសីហនុនិងមជ្ឈមណ្ឌលភស្តុភារកម្មហើយក៏ដូចជាទី2ទី3បាទសំទោសគឺពាក់ព័ន្ធទៅនឹងការអភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសជប៉ុនដោយមានការចូលរួមពីសំណាក់វិស័យឯកជនរបស់ជប៉ុនផងដែរសូមជម្រាបជូនដែរថាក្រៅពីជំនួបដែលខ្ញុំបានជម្រាបជូនខាងលើក៏នៅមានជំនួបសម្ដែងការគូសំរវាងអង្គការពាណិជ្ជកម្មក្រៅប្រទេសរបស់ជប៉ុនហៅកាត់ថា Jetro ដែលនៅក្នុងឱកាសនោះបាទក្រុមហ៊ុន Jetro បានសម្ដែងនៅការបដិញ្ញាចិត្តក្នុងការផ្សព្វផ្សាយពីកម្ពុជាជាទិសដៅវិនិយោគបន្ថែមទៀតដល់វិនិយោគិនជប៉ុនហើយក៏មានជំនួបសម្ដែងការគួសមផ្សេងៗទៀតដូចជាទីមួយគឺលោកសាស្ត្រាចារ្យ EC Sava UC Aki ប្រធានមជ្ឈមណ្ឌលអាស៊ីសិក្សាស្នើជ្រាវនិងបណ្ដុះបណ្ដាលធនធានមនុស្សនៃសាកលវិទ្យាល័យ Sofia ទី2សមាគមជប៉ុនកម្ពុជាទី3ឯកឧត្តមនីឧត្តមសនី Yoshida Yoshihide អគ្គសេនាធិការចម្រុះនៃកងកម្លាំងស្វ័យការពារជប៉ុននិងទី4លោក Fujita Yuki Hisa អតីតសមាជិកព្រឹទ្ធសភានិងទី5សមាគមមិត្តភាពសភាជប៉ុនកម្ពុជាដែលនៅក្នុងជំនួបទាំងនោះភាគីទាំងពីរបានផ្លាស់ប្ដូរអំពីទស្សនៈដើម្បីរិះរោចវិធីសាស្ត្រនិងមធ្យោបាយនៅក្នុងការពង្រឹងទំនាក់ទំនងកម្ពុជានិងជប៉ុនក៏ដូចជាទិសដៅសម្រាប់កិច្ចសហប្រតិបត្តិការនៅក្នុងអនាគតរវាងប្រទេសទាំងពីរជាពិសេសនៅក្នុងវិស័យអភិវឌ្ឍធនធានមនុស្សសន្តិសុខនិងការពារជាតិពាណិជ្ជកម្មនិងវិនិយោគនិងការផ្លាស់ប្ដូររវាងប្រជាជននិងប្រជាជននេះគឺជាលទ្ធផលនៃដំណើរទស្សនកិច្ចការងាររបស់សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីដែលនៅក្នុងនោះគឺបានបំពេញនៅកិច្ចការសំខាន់ៗជាច្រើនដោយដែលខ្ញុំបានជម្រាបជូនខាងលើនេះដែលនៅក្នុងនោះយើងឃើញហើយថាក្រៅតែពីជំនួបទ្វេភាគីជាមួយនឹងឯកឧត្តមសម្រាប់កិច្ចសហប្រតិបត្តិការរវាងប្រតិបត្តិការមួយចំនួនរួមមានលិខិតបដូសានិងឯកសារធិបតីរងចាំបញ្ជូលរឿងក្នុងសន្និសីទសាព័ន្ធមាននេះថ្ងៃនេះក្នុងសន្និសីទតែមួយយើងមានសំណាងមានរដ្ឋមន្ត្រីអមដល់ទៅពីររូបដើម្បីជួបរួមក្នុងសន្និសីទសាព័ន្ធមាននេះដូចទាំងអស់គ្នាដឹងហើយថានៅថ្ងៃទី15ធ្នូកន្លងទៅនេះពីរថ្ងៃប៉ុណ្ណោះក្រោយពីអញ្ជើញត្រឡប់ពីបំពេញទស្សនកិច្ចនៅសាធារណរដ្ឋសង្គមនិយមវៀតណាមវិញសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអមដោយគណៈប្រតិភូជាន់ខ្ពស់បានអញ្ជើញចេញដំណើរពីភ្នំពេញឆ្ពោះទៅកាន់តូក្យូប្រទេសជប៉ុនគូលដៅគឺចូលរួមក្នុងកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានជប៉ុនទី50វត្តមានរបស់សម្ដេចនៅតូក្យូក៏ជាឱកាសមួយសម្រាប់សម្ដេចក្នុងការចូលរួមក្នុងជំនួបទ្វេភាគីជាច្រើនជាពិសេសជួបសម្ដែងសម្ដាលជាមួយនឹងសហគមន៍ខ្មែរនៅជប៉ុន
ខ្ញុំសូមជូនជាបឋមមីក្រូទៅកាន់អាយដាមស៊ុនណារូរដ្ឋមន្ត្រីអមនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាស៊ានសូមជ័យណាដល់បាទអរគុណអាយដាមសង្ឃសតានសូមជម្រាបសួរបងប្អូនអ្នកសហព័ន្ធមានទាំងអស់ជាបឋមខ្ញុំបាទសូមគោរពសម្តេចអាយដាមលោកជំទាវជាពលរដ្ឋខ្មែរទូទាំងប្រទេសទាំងអស់ នៅលើយន្តហោះបាញ់មិញចេញពីទីក្រុងតូក្យូក្នុងទឹកមុខដ៏ហត់នឿយក៏ប៉ុន្តែសម្តេចអធិបតីមហាបវរអធិបតីហ៊ុនម៉ាណែតលោកបានប្រកាសថាយើងជោគជ័យហើយហើយក្នុងយន្តហោះទាំងអស់ហ្នឹងគឺគ្រប់គ្នាតែដៃកងរពងពិតជាជោគជ័យធំដោយសារតែដំណើរនេះគឺបាន យ៉ាងរលូនទោះបីមានការជួបជុំហត់នឿយបន្តិចអញ្ចឹងខ្ញុំសូមអនុញ្ញាតនិយាយអំពីព្រឹត្តិការណ៍សំខាន់គឺរឿងទៅប្រជុំអាស៊ានហើយបន្តពីហ្នឹងក៏មានកិច្ចការធ្វើពិធីជាច្រើនដែលសម្តេចបានធ្វើនៅក្នុងរយៈពេលកន្លងមកនេះគឺដូចឲ្យលោកបានដឹងហើយគឺតាមសេចក្តីអញ្ជើញរបស់លោកនាយករដ្ឋមន្ត្រីហ្វូមីអូគីស្ដាទីរដ្ឋមន្ត្រីជប៉ុនគណៈប្រតិភូជាន់ខ្ពស់ដឹកនាំដោយសម្តេច បវរធិបតីមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជាអមដំណើរដោយមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលហើយជាពិសេសគឺមានលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតអញ្ជើញឧត្តមភរិយារបស់សម្តេចធិបតីអញ្ជើញចូលរួមដែរ ចឹងនៅក្នុងព្រឹត្តិការណ៍ប្រជុំអាស៊ាននេះគឺដើម្បីរំលឹកបាទរំលឹកអំពីខួបអនុស្សាវរីយ៍អាស៊ានជប៉ុនដើម្បីអបអរសាទរខួបលើកទី50នៃមិត្តភាពនិងសហប្រតិបត្តិការរវាងអាស៊ាននិងជប៉ុនហើយនាព្រឹកថ្ងៃ17ខែធ្នូឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានអញ្ជើញចូលរួមក្នុងពិធីបើកបាទពិធីបើកប្រជុំកពូ រំលឹកខួបនៅសាវរីលើកទី50នេះដល់មានវត្តមានរបស់អាយដាមហ្វូមីអូគីស្ដានាយករដ្ឋមន្ត្រីជប៉ុនក៏ដូចជាមេដឹកនាំអាស៊ានបណ្ដាប្រទេសអាស៊ានណាហើយក្នុងកម្មវិធីហ្នឹងគឺបន្តពីថតរូបជុំគ្នារវាងប្រមុខរដ្ឋបាលអាយដាមគីស្ដានាយករដ្ឋមន្ត្រីជប៉ុនក៏បានអានសន្និសីទថាបើកនៃពិធីកិច្ចប្រជុំកំពូលរំលឹកខួបលើកទី50នេះបាទ ហើយសម្តេចអេឡូគីស្ដាបានបញ្ជាក់ថាទំនាក់ទំនងរវាងជប៉ុនអាស៊ានបានចាប់ផ្ដើមកន្លះសតវត្សមកហើយហើយចាប់ពីពេលនោះមកជប៉ុននិងអាស៊ានបានពង្រីកទំនាក់ទំនងកាន់តែស៊ីជម្រៅខ្លាយជាដៃគូពាណិជ្ជកម្មវិនិយោគទុននិងលើវិស័យដទៃទៀតនៃទំនាក់ទំនងតភ្ជាប់ការផ្លាស់ប្ដូរប្រជាជននិងប្រជាជនហើយសំឡឹងទៅមុខ50ឆ្នាំទៀតគឺយើងនឹងបន្តធ្វើ ឲ្យជាមួយគ្នាសន្តិភាពជិតស្និទ្ធដោយចូលលើភាពទុកចិត្តគ្នាដែលយើងធ្លាប់កសាងឡើងក្នុងសម័យកណ្ដាលសតវត្សកន្លងមកយើងរួមគ្នាដោះស្រាយការប្រឈមទាំងបច្ចុប្បន្ននិងទៅអនាគតដើម្បីធានាឲ្យមានថែរក្សាតំបន់អាស៊ីប៉ាស៊ីហ្វិកជាតំបន់សេរីបើកទូលាយបើកចំហនិងនាំមកវិបលភាពបាទ ហើយក្នុងសន្ទរកថាបើករបស់លោកប្រធាននាយកដីយូកូវីដូដូដែលជាប្រធាននាយកដីរបស់ឥណ្ឌូនេស៊ីហើយក៏ជាប្រធាននៃអាស៊ានឆ្នាំ 2023 នេះគឺលោកបានរំលឹកអបអរសាទរចំពោះថាកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានជប៉ុនទី 50 នៃមិត្តភាពនិងសហប្រតិបត្តិការរវាងឆ្នាំ 2023 ក៏ជាឆ្នាំគាត់ជួន ដែលអាស៊ាននិងជប៉ុនបានសម្រេចដំឡើងបានដំឡើងកិច្ចទំនាក់ទំនងរហូតដល់ថ្នាក់ដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៃទំនាក់ទំនងនេះអញ្ចឹងហើយលោកប្រធានាធិបតីបានរំលឹកថា ដើម្បីបន្តនៃកិច្ចប្រជុំនោះឲ្យកាន់តែស៊ីជម្រៅឲ្យស័ក្តិសមជាមួយនឹងដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនាពេលអនាគតយើងត្រូវបន្តកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យទាំងនយោបាយសន្តិសុខសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគទុនកសិកម្មសន្តិសុខស្បៀងវិទ្យាសាស្ត្របច្ចេកវិទ្យាឌីជីថលឡានឡាក់ចឹង
ក្នុងសម័យប្រជុំពេញអង្គលើកទី1បាទលើកទី1ដោយផ្ដោតទៅលើប្រធានបទ២សំខាន់គឺទី1គឺការពិនិត្យឡើងវិញនៃទំនាក់ទំនងអាស៊ាននិងជប៉ុននិងប្រធានបទទី2គឺដៃគូសម្រាប់សន្តិភាពនិងស្ថិរភាពនិងបញ្ហាតំបន់និងអន្តរជាតិ ហើយក្នុងសម័យប្រជុំពេញអង្គនេះបានស្ដាប់របាយការណ៍សង្ខេបរបស់វិទ្យាស្ថានស្រាវជ្រាវសេដ្ឋកិច្ចសម្រាប់អាស៊ានរបាយការណ៍របស់អគ្គលេខាធិការអាស៊ានហើយស្ដាប់បទអន្តរាគមន៍បណ្ដោះបណ្ដាប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនៃបណ្ដាប្រទេសអាស៊ាននៅក្នុងបទអន្តរាគមន៍របស់សម្ដេចធិបតីដែលតំណាងឲ្យរដ្ឋាភិបាលកម្ពុជាបានថ្លែងថា ការរៀបចំកិច្ចប្រជុំកំពូលរំលឹកខួបលើកទី50នៃទំនាក់ទំនងអាស៊ានជប៉ុននេះពេលនេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃភាពជាដៃគូដ៏យូរអង្វែងរបស់យើងនិងជាការបើកទំព័រថ្មីមួយទៀតនៃទំនាក់ទំនងរបស់យើងក្នុងការលើកតម្កើងសន្តិភាពការរីកចម្រើនរួមគ្នានិងការអភិវឌ្ឍប្រកបដោយចីរភាពដើម្បីបង្កើតមិត្តភាពនេះនិងឱកាសនេះ ដែលបំរើផលប្រយោជន៍ឲ្យប្រជាជនយើងពិតប្រាកដសម្ដេចធិបតីក៏បានបញ្ជាក់ការឆ្នាំ2028ពិតជាមានអត្ថន័យធំធេងណាស់សម្រាប់ប្រជាជនកម្ពុជាយើងព្រោះថាអាស៊ាននិងជប៉ុនបានបង្កើតទំនាក់ទំនងដៃគូជាយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយទាំងកម្រិតអាស៊ានហើយប្រទេសកម្ពុជានៅក្នុងឆ្នាំនេះក៏ជាខុបលើកទី70នៃទំនាក់ទំនងការទូតរវាងជប៉ុននិងកម្ពុជាក៏បានដំឡើងឋានៈនៃការទំនាក់ទំនងនឹងគឺជាដៃគូ យុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយផងដែរអញ្ចឹងអាចនិយាយបានថាកម្ពុជាត្រូវសប្បាយចិត្តទ្វេដងជាមួយមិត្តភាពដ៏ប្រពៃនិងប្រពៃនេះជាមួយប្រទេសជប៉ុនចំពោះស្ថានភាពពិភពលោកដែលកំពុងជួបប្រទះនៅវិបត្តិជាបន្តបន្ទាប់ការប្រកួតប្រជែងភូមិសាស្ត្រនយោបាយទាំងមហាអំណាចនិងប្រទេសអំណាចធនកណ្ដាលរីករាលដាលដល់ទិដ្ឋភាពសេដ្ឋកិច្ចពាណិជ្ជកម្ម និងហេដ្ឋារចនាសម្ព័ន្ធរដ្ឋបាលបានពុំបញ្ជាក់មានភាពចាំបាច់ដែលអាស៊ាននិងជប៉ុនត្រូវរួមដៃគ្នាបង្ហាញនូវកម្លាំងសន្តិភាពហើយប្រជាជាតិក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកត្រូវរួមគ្នាការពារឲ្យបាននូវសន្តិភាពស្ថិរភាពនិងសន្តិសុខតំបន់នឹងធានាថាតំបន់របស់យើងនឹង មិនខ្លាយទៅជាវេទិកាថ្មីមួយទៀតនៃជំនួសប្រដាប់អាវុធឬសង្គ្រាមដោយតួអង្គតំណាងហើយបន្ទាប់ពីសម័យប្រជុំលើកទី1សម័យប្រជុំលើកទី2នាពេលល្ងាចក៏បានបន្តដោយផ្ដោតទៅលើប្រធានបទ2ទៀតបាទគឺទី1ដៃគូចិត្តនិងចិត្តឆ្លងគ្រប់ជំនាន់និងដៃគូសម្រាប់សហបង្កើតសេដ្ឋកិច្ចនិងសង្គមនៃអនាគត នៅក្នុងបទអន្តរាគមន៍ជាបន្តបន្ទាប់លើប្រធានបទទាំងនេះរបស់មេដឹកនាំអាស៊ានសម្ដេចក៏បានចូលរួមថ្លែងបទអន្តរាគមន៍ចំនួន2ទៀតបាទពីរដាច់ដោយឡែកពីគ្នាដោយបានបង្ហាញនូវសេចក្តីរីករាយបានឃើញដៃគូចិត្តនិងចិត្តដែលយើងបានដាក់ចេញនឹងអនុវត្តកន្លងមកទទួលបានផ្លែផ្កា យើងចាំហើយតាំងដល់ឆ្នាំមុន2018គឺបានដាក់ចេញអំពីយុទ្ធសាស្ត្រដៃគូនេះរវាងជប៉ុននិងអាស៊ាននេះហើយនៅបានទទួលជោគជ័យអញ្ចឹងការបង្កើតមិនភាពមិនប្រកបនិយមនិងមិនអាចបានប្រមាណបាននៃក្របខ័ណ្ឌតំបន់និងលើពិភពលោកធ្វើឲ្យដៃគូសហប្រតិបត្តិការមិត្តភាពចិត្តនិងចិត្តមានសារៈសំខាន់ក្នុងការជំរុញទំនាក់ទំនងវិជាជននិងជាជនជំនឿទុកចិត្តនិងការយកយល់សាមគ្គីរវាងអាស៊ាននិងជប៉ុន កាត់បន្ថយគម្លាតបច្ចេកវិទ្យានិងឌីជីថលជំរុញការអភិវឌ្ឍរួមការអភិវឌ្ឍធនធានមនុស្សដោយសម្ដេចធិបតីសង្ឃឹមថាជប៉ុននឹងបន្តផ្តល់អាហារូបករណ៍វគ្គខ្លីនិងវគ្គវែងបណ្ដុះបណ្ដាលវគ្គសិក្សាស្រាវជ្រាវក៏ដូចជាបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់កម្ពុជាផងកម្ពុជាស្វាគមន៍និងគាំទ្រការប្រកាសដាក់ចេញកម្មវិធីផ្លាស់ប្តូរប្រជាជននិងប្រជាជនគ្រប់ជ្រុងជ្រោយដែលមានថវិកា ចំនួន40 billion yen បាទដែលប្រមូលផ្ដុំទៅលើការផ្លាស់ប្តូរធរជនវ័យក្មេងមន្ត្រីស៊ីវិលនិងការស្រាវជ្រាវ
ដល់កិច្ចសហប្រតិបត្តិការរវាងជប៉ុននិងកម្ពុជាផងដែរលើវិស័យអប់រំបច្ចេកវិទ្យាវិទ្យាសាស្ត្រកងពីសង្គមការផ្លាស់ប្តូរទស្សនកិច្ចសិក្សាវប្បធម៌សង្គមឡើងឡើងចំពោះប្រធានបទដៃគូសម្រាប់សហបង្កើតនៃសេដ្ឋកិច្ចនិងសង្គមនាពេលបច្ចុប្បន្នគឺសម្តេចថ្វីបានបញ្ជាក់ថាពិភពលោកនឹងបាត់បង់ការប្រកួតប្រជែងដោយផ្អែកទៅលើគុណតម្លៃនិងគោលការណ៍សេដ្ឋកិច្ចទីផ្សារហើយបែរជាត្រូវពង្រឹង ការពឹងអាស្រ័យទៅលើប្លុកណាមួយដើម្បីរស់រាននៃសេដ្ឋកិច្ចរបស់ខ្លួនចឹងក្នុងស្ថានភាពបែបនេះដើម្បីកសាងអនាគតសេដ្ឋកិច្ចប្រកបដោយបរិយាបន្ននិងភាពធន់អាស៊ាននិងជប៉ុនត្រូវខិតខំប្រឹងប្រែងធានាឲ្យបាននូវការគោរពខ្ជាប់ខ្ជួននៅគោលការណ៍ពាណិជ្ជកម្មពហុភាគីដែលសេរី ហើយបានចំហហើយផ្អែកទៅលើវិធានច្បាប់បាទហើយសម្ដេចថ្វីបដីក៏បានគ្រប់គ្រងគំនិតផ្ដួចផ្ដើមសហបង្កើតឧស្សាហកម្មយានយន្ត ដែលតាំងឯកជនទាំងរដ្ឋនឹងចំនួន35ពលានដុល្លារមែនយ៉ាងនេះ35ពលានដុល្លារក្នុងរយៈពេល5ឆ្នាំខាងមុខហើយសម្ដេចថ្វីបដីប្រកាសថាកម្ពុជាសង្ឃឹមនឹងក្លាយទៅជាសមាជិកមួយក្នុងគណៈប្រតិបត្តិនេះដែរ ចឹងសម័យប្រជុំជាបញ្ចប់ក៏បានអនុម័តនៅឯកសារសំខាន់ពីរគឺសេចក្តីប្រកាសនៃចក្រភពវិស័យរួមអំពីមិត្តភាពនិងសហប្រតិការអាស៊ានជប៉ុនជាដៃគូទុកចិត្តនិងផែនការលម្អិតដើម្បីអនុវត្តសេចក្តីប្រកាសនេះហើយចុងក្រោយគឺឲ្យបានជប៉ុនហ្វូមីយ៉ូគីស៊ីដាបានប្រកាសបិទកិច្ចប្រជុំកំពូលប្រកបដោយជោគជ័យនិងក្នុងស្មារតីដែលសាមគ្គីភាពរវាងអាស៊ាននិងជប៉ុនណានឹងគឺជាកិច្ចប្រជុំរបស់អាស៊ាន ហើយជំចោទទៅក្នុងកម្មវិធីមួយចំនួនទៀតក៏ពាក់ព័ន្ធនឹងកិច្ចប្រជុំនេះដែរគឺមានពិធីមួយចំនួនសកម្មភាពមួយចំនួនរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតជាមួយនឹងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតដែលជាឧត្តមភរិយារបស់សម្តេចបានចូលរួមក្នុងពិធីជប់លៀងស្វាគមន៍ជូនប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលអាស៊ានដែលរៀបចំដោយឯកឧត្តមគីស្ដានយោរ៉ាំត្រីជប៉ុននិងលោកជំទាវដោយមាន ធ្វើនៅថ្ងៃទី16ខែ7ឆ្នាំ2023ហើយថ្ងៃទី11ខែធ្នូសម្តេចថ្វីបដីនិងលោកជំទាវបណ្ឌិតបានអញ្ជើញចូលធ្វើព្រះរាជសវនកម្មជាមួយនឹងព្រះចៅអធិរាជជប៉ុនណារូហីតូដោយមានប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលអាស៊ានទាំងអស់ចូលរួមហើយដែលចូលគាល់ ព្រះចៅអធិរាជនេះក្នុងព្រះបរមរាជវាំងនៅទីក្រុងតូក្យូប្រទេសជប៉ុនដំណងហើយសម្តេចនិងលោកជំទាវក៏បានចូលរួមពិធីបំភ្លឺភ្លើងខួបអនុស្សាវរីយ៍ទី50នៃមិត្តភាពនិងសហបត្តិការអាស៊ានជប៉ុនមានវត្តមានប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលអាស៊ានផងដែរដើម្បីអបក្នុងសកម្មភាពចូលរួមថតរូបចុះហត្ថលេខាសរសេរខ្លឹមសារអបអរសាទរហើយនិងពិធីបង្ហោះគោម ក្រៅពីនេះលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតភរិយារបស់ដំបងសម្ដេចថ្វីបដីក៏បានចូលរួមសកម្មភាពមួយចំនួនទៀតជាមួយនឹងភរិយាជំទាវភរិយារបស់នាយករដ្ឋមន្ត្រីជប៉ុននឹងបណ្ដាប្រទេសអាស៊ានផងដែរអញ្ចឹងវាកិច្ចការអាស៊ានវាមានប៉ុណ្ណឹងហើយខ្ញុំក៏សូមការអនុញ្ញាតដើម្បីជម្រាបបន្តិចអំពីពិធី ជួបសំណេះសំណាលរបស់សម្តេចមហាបវរធិបតីជាមួយនឹងប្រជាពលរដ្ឋខ្មែររស់នៅប្រទេសជប៉ុនដូចយើងបានដឹងហើយនៅក្នុងរាល់ដំណើរទស្សនកិច្ចនៅក្រៅប្រទេសម្ដងម្ដងសម្តេចថ្វីបដីហ៊ុនម៉ាណែតមិនដែលភ្លេចក្នុងការជួបជុំសំណេះសំណាលផ្សព្វផ្សាយព័ត៌មានថ្មីៗអំពីការរីកចម្រើនរបស់កម្ពុជាក៏ដូចជាការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលថ្មីដោះស្រាយបញ្ហាទុកលំបាករបស់ប្រជាពលរដ្ឋខ្មែរនៅប្រទេសណា ដែលមានប្រជាពលរដ្ឋខ្មែររស់នៅច្រើនកកដូចជាកូរ៉េដូចជាជប៉ុនយើងដឹងហើយនៅប្រទេសជប៉ុនមានប្រជាជនខ្មែររស់នៅជាង20,000នាក់ជិត30,000នាក់ហើយ ហើយនៅពេលដែលលីមានព័ត៌មានសម្ដេចអញ្ជើញទៅចូលរួមក្នុងកិច្ចប្រជុំខួបកំពូលខួបអនុស្សាវរីយ៍លើកទី50អាស៊ានជប៉ុននេះគឺប្រជាពលរដ្ឋខ្មែរជាច្រើនមានសម្ដែងនៅការសម្ដែងរីករាយតាមរយៈតាម Facebook នៅពេលដែល
មអញ្ជើញទៅដល់គឺមានប្រជាពលរដ្ឋខ្មែររាប់រយនាក់ឈរចាំទទួលនៅក្នុងនៅបរិវេណនៃអូតែលអូតនីអូតានីតែម្ដងហើយដូចហើយដល់ថ្ងៃជួបជុំថ្ងៃទី16ល្ងាចហ្នឹងគឺមានប្រជាពលរដ្ឋខ្មែរជាង2000នាក់បាទ2000នាក់បានចូលរួមក្នុងពិធីដ៏អលារឹកហើយសប្បាយរីករាយមែនទែនហើយតែគួរឲ្យសោកស្ដាយនៅត្រង់ថាសាលប្រជុំដាក់បានមនុស្សតែប៉ុណ្្នឹងឯងបាន2000នាក់ពេញណែនអស់បើសិនជាមានសាលធំជាងនេះព្រោះនៅជប៉ុនកន្លែងមួយតូចៗមិនសូវជាធំឯងក៏អាចមានមនុស្សរាប់ពាន់នាក់នេះគេចោះឈ្មោះចង់ចូលរួមដែរអញ្ចឹងហើយមិនបានចូលរួមអញ្ចឹងយើងជឿឃើញថាទឹកចិត្តរបស់ប្រជាពលរដ្ឋជាមួយនឹងសម្ដេចធិបតីនិងលោកជំទាវបណ្ឌិតគឺថាមានភាពគឺថាផុសផុសហើយសម្ដែងនឹងការគ្រប់គ្រងគោរពស្រឡាញ់លោកបាទខ្លឹមសារថ្លែងខ្លឹមសារមតិសំណេះសំណាលដល់ខ្ពង់ខ្ពស់ក្នុងឱកាសនោះគឺខ្ញុំយកទូទួលទាំងអស់បានផ្សព្វផ្សាយអំពីខ្លឹមសារទាំងអស់នោះខ្ញុំមិនចង់រំលឹកឡើងវិញទេគ្រាន់តែថាជំបញ្ជាក់បន្ថែមថារាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៅតែបន្តយកចិត្តទុកដាក់ជានិច្ចដល់សុខទុក្ខរបស់បងប្អូនខ្មែរនៅក្រៅប្រទេសហើយនៅប្រទេសជប៉ុនដោយតាមរយៈការចរចាគឺប្រទេសកម្ពុជាអាចបញ្ជូនពលករបន្ថែមបានរហូតដល់8000នាក់ទៀតដើម្បីទៅធ្វើការនៅប្រទេសជប៉ុននាពេលខាងមុខនេះហើយពួកគេមិនត្រឹមតែបានទទួលប្រាក់ខែខ្ពស់ទេគឺក្រោយពេលបញ្ចប់ការងារនៅប្រទេសជប៉ុនពួកគេក៏ចេះចំណេះនិងជំនាញដើម្បីប្រកបមុខរបរចិញ្ចឹមជីវិតនិងគ្រួសារនៅកម្ពុជានាពេលអនាគតបាទអញ្ចឹងសម្ដេចធិបតីក៏បានណែនាំឲ្យអាជ្ញាធរកម្ពុជាដោះស្រាយបញ្ហាគាំពារពលរដ្ឋធ្វើការធ្វើប៉ាសពតលិខិតឆ្លងដែននឹងដោយមិនចាំបាច់ទៅត្រឡប់ទៅភ្នំពេញទេទៅភ្នំពេញឆ្ងាយអញ្ចឹងហើយក៏ដូចជាបញ្ហាផ្លាស់ប្ដូរមុខរបរនៅចន្លោះពេលដែលធ្វើការនៅប្រទេសជប៉ុនអញ្ចឹងខ្ញុំសង្ខេបប៉ុណ្ណឹងហើយក៏សូមអញ្ជើញអាដាមសង្ហ្វុនសតាន់ជម្រាបអំពីដំណាក់ដំណងធ្វើពីគីនិងតិចជួបជុំជាមួយក្រុមហ៊ុនច្រើនណាស់បានអញ្ចឹងអរគុណអាដាមមុនផ្ដើមវគ្គសំណួរចម្លើយអនុញ្ញាតឲ្យខ្ញុំសុំ10នាទីដើម្បីលើកឡើងពីជំនួបធ្វើពីគីជាសារវ័នខ្ញុំលើកឡើងតែជំនួបធ្វើពីគីជាសារវ័ននេះពីព្រមមានច្រើននៅក្រៅក្របខ័ណ្ឌនៃកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានជប៉ុនលើកទី50នៅតូក្យូពីថ្ងៃទី16ពីថ្ងៃទី15ហើយដល់19ធ្នូ2023លោកស្រីនៅនេះកញ្ញាដែលជាអ្នកសារព័ត៌មានច្បាស់ជាគាត់សម្គាល់ឃើញថាមកទល់ពេលនេះហើយខ្ញុំតែងតែលើកឡើងសេដ្ឋកិច្ចគឺជាស្នូលសំខាន់ជាងគេបង្អស់មួយនៃសកម្មភាពទូតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតហើយទាំងនេះខ្ញុំសូមរំលឹកឡើងវិញវាស្ដែងឲ្យឃើញនៅគោលដៅធំជាងគេបង្អស់មួយរបស់រាជរដ្ឋាភិបាលកម្ពុជានោះគឺបន្តអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាតាមរយៈការស្វែងរកប្រយោជន៍ពីទំនាក់ទំនងអន្តរជាតិមកជួនជាតិនិងប្រជាពលរដ្ឋកម្ពុជាក្នុងនេះលើកនេះនៅប្រទេសជប៉ុនគ្រប់ជំនួបទ្វេភាគីសិតតែផ្ដល់អតិភិបដល់សំណុំរឿងសេដ្ឋកិច្ចនិយាយបឋមជំនួបទ្វេភាគីរវាងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងអាយដាមហ្វីមយូគីស៊ីដានាយករដ្ឋមន្ត្រីជប៉ុនជំនួបដែលបានប្រព្រឹត្តទៅនៅរុស្ស៊ីថ្ងៃទី18ធ្នូម្សិលមិញនៅការិយាល័យនាយករដ្ឋមន្ត្រីមានទាំងទៅសម្ដេចធិបតីហ៊ុនម៉ាណែតនិងអាយដាមហ្វីមយូគីស៊ីដាក្នុងដំណែងជានាយករដ្ឋមន្ត្រីធ្លាប់ជួបគ្នារួមរងហើយកាលនោះគឺនៅដើមខែកញ្ញាឆ្នាំ2023ជាង3ខែមុននេះនៅយ៉ាកាតាឥណ្ឌូនេស៊ីនៅក្រៅក្របខ័ណ្ឌជំនួបកំពូលលើកអាស៊ានលើកទី43ហើយលើកនេះជំនួបរវាងមេដឹកនាំកំពូលទាំងពីរមានលក្ខណៈសំខាន់ហើយដូចយ៉ាងពីព្រោះជំនួបនេះ
ខ្ញុំនៅទឹកដីជប៉ុនវាប្រតិទៅនៅលើទឹកដីជប៉ុននេះយើងចង់នៅទុកឈូក្នុងការិយាល័យនយោបាយមន្ត្រីជប៉ុនដែរម្ដងហើយយ៉ាងទីពីព្រោះចំនួននេះប្រព្រឹត្តទៅនៅក្នុងឱកាខួបគម្រប់ 75ឆ្នាំនៃការបង្កើតទំនាក់ទំនងទៅដល់ភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយម្ល៉េះនេះជាឱកាសដ៏វិសេសវិសាលជាឱកាសល្អប្រសើរបំផុតនៅក្នុងទំនាក់ទំនងកម្ពុជាជាឱកាសសម្រាប់ឲ្យមេដឹកនាំទាំងពីរសម្ដេចធិបតីហ៊ុនម៉ាណែតនិងនាយករដ្ឋមន្ត្រីជប៉ុនគីស៊ីដាពិភាក្សាចរចាគ្នាក្នុងគោលដៅពង្រឹង ឲ្យបានជាអតិបរមាកិច្ចសហប្រតិបត្តិការកម្ពុជាជប៉ុនក្នុងនេះនេះគឺជាព័ត៌មានសំខាន់សម្រាប់ថ្ងៃដាក់ជូននាយករដ្ឋមន្ត្រីជប៉ុននៅសំណើមួយចំនួនដែលនឹងនាំមកនាយកាលខ្លីមួយជុំប្រយោជន៍សេដ្ឋកិច្ចធំធេងដល់កម្ពុជា នឹងធ្វើឲ្យconnectivity គឺការតភ្ជាប់កម្ពុជានិងជប៉ុននឹងនៅលើគ្រប់វិស័យមានលក្ខណៈកាន់តែប្រសើរឡើងសម្ដេចធិបតីស្នើមិត្តជប៉ុនឲ្យជួយរៀបចំ មាស្តឺផ្លេនខេនកាមេដើម្បីអភិវឌ្ឍកំពង់ផែស្វយ័តក្រុងព្រះសីហនុហើយមែនទែនទៅអ្នកដែលតាមដានព័ត៌មានស្រុកខ្មែរនឹងច្បាស់ជាដឹងថាគំនិតផ្តួចផ្តើមអភិវឌ្ឍកំពង់ផែកំពង់សោមនេះមិនមែនជារឿងថ្មីទេកាលពីឆ្នាំទៅមិញនៅខែមីនាពីព័ន្ធម្ភៃពីរសម្តេចតេជោហ៊ុនសែននិងឯកឧត្តមគីស៊ីដាបានឯកភាពគ្នារួចទៅហើយហើយជាក់ស្ដែងនៅថ្ងៃទី22ធ្នូខាងមុខនេះប៉ុន្មានថ្ងៃទៀតខាងមុខនេះ សម្តេចធិបតីនឹងអញ្ជើញទៅសម្ពោធបើកការដ្ឋានពង្រីកកំពង់ផែក្រុងព្រះសីហនុជំហានទី1ក្នុងចំណោមជំហានទាំងអស់3យ៉ាងណាមិញអ្វីដែលថ្មីលើកនេះហើយនេះជាព័ត៌មានសំខាន់លើនេះនៅតូក្យូគឺសម្តេចធិបតីស្នើទៅកាន់ប្រទេសជប៉ុនស្នើទៅកាន់អាយដុំគីស៊ីដាឲ្យជួយរៀបចំ master plan ខេនកាមេឲ្យមិត្តជប៉ុនជួយដើរតួនាទីជាដៃគូគន្លឹះនាំមុខ key leader key leading partner ក្នុងការកសាងនិងអភិវឌ្ឍកំពង់ផែក្រុងស្វយ័តព្រះសីហនុជារួមសម្តេចធិបតីស្នើឲ្យមិត្តជប៉ុនរៀបចំប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធ នឹងពង្រីកសមត្ថភាពកំពង់ផែជាអតិបរមាដើម្បីប្រែក្លាយមុខមាត់នៃកំពង់ផែស្វយ័តក្រុងព្រះសីហនុឲ្យទៅជាកំពង់ផែស្នូលមួយនៅក្នុងតំបន់ទៅជាមជ្ឈមណ្ឌលលូជីស្ទីកថ្នាក់តំបន់មួយទៀតម្ដងដោយឡែកនៅថ្ងៃរសៀលនេះខ្ញុំជួបប្រធានបទមួយទៀតទី18ធ្នូម្សិលមិញនេះដែរ សម្តេចធិបតីក៏ចូលរួមជាអធិបតីអ្នកទាំងអស់គ្នាច្បាស់បានឃើញរូបភាពហើយច្បាស់បានតាមដានព័ត៌មានជាមួយនឹងអេដមគីស៊ីដាក្នុងការចុះអនុសារណៈយោគយល់គ្នាលើឯកសារសំខាន់សំខាន់មួយចំនួនខាងក្រោមខ្ញុំមិនបាច់និយាយទាំងអស់ទេមានគម្រោងច្រើនមានទាំងអស់7អនុសារណៈខ្ញុំឲ្យ2-3គម្រោងអភិវឌ្ឍមជ្ឈមណ្ឌលផ្ទុកទិន្នន័យ ទិន្នន័យជាតិឆ្ពោះទៅរកការលើកកម្ពស់រដ្ឋាភិបាលអេឡិចត្រូនិកគម្រោងអភិវឌ្ឍប្រព័ន្ធគ្រប់គ្រងទឹកស្អាតបែបឌីជីថលក្នុងតំបន់ក្នុងទីប្រជុំជនគម្រោងស្នើសុំនាវាសម្រាប់វាស់ស្ទង់ជលធារាសាស្ត្រសម្រាប់ផលិតផែនទីនាវាចរអេឡិចត្រូនិក អនុសារណៈនៃកិច្ចសហប្រតិបត្តិការរវាងធនធានទៀតកម្ពុជានិងក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មនិងឧស្សាហកម្មជប៉ុនស្ដីពីកិច្ចសហប្រតិបត្តិការនៃការទូទាត់ឆ្លងដែនតាម QR code
ហើយខ្ញុំឲ្យមួយទៀតអនុសាសនៈស្ដីពីការយោគយល់គ្នារវាងក្រសួងរ៉ែនធម្មពលជាមួយនឹងក្រុមហ៊ុនជប៉ុនឈ្មោះ សេដ្ឋកិច្ចដូចជាមិនមែនយើងគឺជាស្នូលនៃកិច្ចពិភាក្សាការងាររបស់សែនសំខាន់កាលពីមិនសមិញនៅតូក្យូរវាងនាយករដ្ឋមន្ត្រីកម្ពុជានិងប្រមុខរដ្ឋាភិបាលជប៉ុននៅក្នុងបរិបទខ្ញុំរំលឹកឲ្យវិញនៃទំនាក់ទំនងដ៏ល្អប្រសើរបំផុតនោះគឺភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីរដោយឡែកសេដ្ឋកិច្ចក៏ជាប្រធានបទ សំខាន់ជាងគេដែរនៅជំនួបអាហារពេលព្រឹកនៅថ្ងៃទី17ធ្នូរវាងនាយករដ្ឋមន្ត្រីកម្ពុជាឡាវវៀតណាមនៅក្នុងក្របខ័ណ្ឌនៃកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានជប៉ុនលើកទី50នៅក្រៅក្របខ័ណ្ឌជាឧទាហរណ៍ជាក់ស្ដែងសម្តេចប្រធានហ៊ុនម៉ាណែតអែលដមសាសៃស៊ីផាន់ដុន ដែលជានាយករដ្ឋមន្ត្រីនៃប្រទេសឡាវនិងអែដាមផាមីងជីងនាយករដ្ឋមន្ត្រីវៀតណាមសម្រេចផ្ដើមអភិក្រមដែលនាំទៅដល់ការអនុវត្តកិច្ចសហប្រតិបត្តិការត្រីភាគីនៅក្នុងវិស័យទេសចរណ៍រវាងកម្ពុជាឡាវនិងវៀតណាមនោះគឺកញ្ចប់ទេសចរណ៍ប្រទេសបីគោលដៅតែមួយអ្នកទាំងអស់គ្នាច្បាស់ជាលឺ ពីនេះជាច្រើនសប្តាហ៍កន្លងមកហើយហើយខ្ញុំសូមរំលឹកឡើងវិញគំនិតនេះគឺជាគំនិតផ្ដួចផ្ដើមនៃប្រទេសកម្ពុជាគឺជាគំនិតផ្ដួចផ្ដើមផ្ទាល់របស់សម្តេចធិបតីដោយឡែកលើកនេះក៏ដូចលើកមុនដែរហើយខ្ញុំមិនបាច់សង្ខេបអ្វីច្រើនទេពេលមានវត្តមាននៅបរទេស សម្តេចធិបតីទទួលជួបសម្តេចការគូសំពីសំណាក់ក្រុមហ៊ុនធំៗលើកនេះពីសំណាក់ក្រុមហ៊ុនជប៉ុនដោយទាំងអស់គ្នាជឿសម្តេចធិបតីជួបផ្ទាល់ថ្នាក់ដឹកនាំក្រុមហ៊ុនជាងដប់នៅតាមរយៈវេទិកាសេដ្ឋកិច្ចសិក្ខាសាលាវិនិយោគកម្ពុជាឆ្នាំ 2023ក្រុមហ៊ុនជប៉ុនប្រមាណ500បានចូលរួមគឺជាសិក្ខាសាលាវិនិយោគកម្ពុជាដែលរៀបចំដោយសភាពាណិជ្ជកម្មកម្ពុជា ជាលទ្ធផលរួមនៅគ្រប់ចំនួនទាំងអស់បណ្ដាប្រធាននិងអគ្គនាយកក្រុមហ៊ុនរបស់ជប៉ុនសុទ្ធតែបានបង្ហាញពីបំណងក្នុងការពង្រីកទុនវិនិយោគបន្ថែមនិងគម្រោងនៃការវិនិយោគលើវិស័យផ្សេងៗជាច្រើនខ្ញុំមិនបាច់ឲ្យលំអិតទេបើចង់បានព័ត៌មានលំអិតចូលទៅ Page ហើយនឹងតាក់ទងពិធីសំណេះសំណាលរវាងសម្តេចធិបតីជាមួយនឹងសហគមន៍ខ្មែរនៅប្រទេសជប៉ុនរួចហើយបើមានសំណួរដែលតាក់ទងនឹងទំនាក់ទំនងភាពីរវាងកម្ពុជានិងជប៉ុនចាំសួរខ្ញុំតាមក្រោយបាទសូមអញ្ជើញ ជាមួយសួរអាដាមខ្ញុំស្រីវត្តពី ESC News អាដាមខ្ញុំមកជាតាក់ទងទៅនឹងសំណួរតាក់ទងជាមួយនឹងអាដាមសំងផងផតកាន់ចឹងដោយសារតែតាក់ទងជាមួយនឹងដំណើរទស្សនកិច្ចជប៉ុនរបស់សម្តេចធិបតីហ្នឹងគឺសម្តេចបានឆ្លៀតជួបជាមួយនឹងប្រជាពលរដ្ឋខ្មែរដែលរស់នៅនឹងធ្វើការនៅប្រទេសជប៉ុនហ្នឹងជាង 2000 នាក់ហើយពួកគេបានទទួលស្វាគមន៍សម្តេចធិបតីយ៉ាងកក់ក្តៅហើយទន្ទឹមនឹងនោះក៏មានក្រុមប្រឆាំងដែលនាំគ្នាធ
តមានរបស់សម្ដេចថៅបដីដែរប៉ុន្តែបើយើងធៀបធៀបចំនួនរបស់អ្នកតវ៉ានិងអ្នកមកគាំទ្រហ្នឹងគឺហាក់បីដូចជាខុសគ្នាច្រើនបើទោះបីជាមានឮថាមានការប្រម៉ូតឲ្យមានការមកចូលរួមតវ៉ាប្រឆាំងសម្ដេចថៅបដីហ្នឹងមានចាប់ឆ្នោតយករង្វាន់អីទៀតហើយអាដាមអាចនិយាយបានទេថាហេតុអីបានជាចំនួនអ្នកប្រឆាំងរដ្ឋាភិបាលនៅក្រៅប្រទេសឥឡូវនេះយើងដូចខ្សោយខ្សោយទៅខ្សោយទៅហើយចំនួនកាន់តែពេញអញ្ចឹងអាដាមអរគុណចាធានវ៉ានេះត្រូវបានតាមដានយ៉ាងស្អិតល្មួតដោយអាដាមស៊ុនរូគាត់ជាអ្នកឆ្លើយសំជឿបាទអរគុណណាស់អឺខ្ញុំបានតាមពិតនៅក្នុងកន្លែងពិធីហ្នឹងយើងអត់ទាំងដឹងមានបាតកម្មអីផងព្រោះគេធ្វើនៅឆ្ងាយខ្លាំងណាស់ក៏ប៉ុន្តែអឺដល់បើក Facebook មើលគេក៏មានការបង្ហាញរូបភាពបង្ហាញអីហើយខ្ញុំក៏មើលបានមកស្ទុះទៅខ្ញុំឃើញថាពួកគេមានបរាជ័យ3យ៉ាងបាទបរាជ័យ3យ៉ាងបរាជ័យទី1ទៅលើប្រធានបទប្រធានបទនេះគេលើកឡើងថាពួកគេអត់ទទួលស្គាល់រដ្ឋាភិបាលខុសច្បាប់នេះទេព្រោះមួយហើយឈានទៅដល់ទៀមទាកុំឲ្យរដ្ឋាភិបាលជប៉ុនទទួលស្គាល់រដ្ឋាភិបាលកម្ពុជានិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតគាត់តែចេញមកខ្លឹមសារមិញហ្នឹងយើងដឹងហើយថាវាបរាជ័យក៏ប៉ុន្តែខ្ញុំសូមចូលស៊ីជម្រៅបន្តិចអឺក្នុងបញ្ហានេះគឺប្រធានបទទី1គឺត្រូវតែប្រធានបទទី2គឺខុសប្រធានបទទី1គឺគេសូមគេថាគេអត់ទទួលស្គាល់រដ្ឋាភិបាលអរគុណណាស់ពីព្រោះពួកគេក៏មិនដែរទទួលស្គាល់រដ្ឋាភិបាលកម្ពុជាម្ដងណាទេអញ្ចឹងហើយគេបន្តមិនទទួលស្គាល់ចោះក៏ប៉ុន្តែពួកគេភ្លេចថាក្នុងការបោះឆ្នោតថ្ងៃ23ខែកក្កដាឆ្នាំ2023កន្លងមកនេះមានប្រជាពលរដ្ឋខ្មែរដែលបានទៅបោះឆ្នោតដែលជលក់ម្រាមដៃខ្មៅនេះចំនួន 82.3% បានបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាបើនិយាយតួលេខឲ្យវាខាល់ថាងាយយល់បំផុតគឺក្នុង 1,000 នាក់មាន823នាក់បោះឆ្នោតឲ្យគណៈបកប្រជាជនហើយចំនួននេះគឺថាបណ្ដាញមានក្នុងប្រវត្តិសាស្ត្រគណៈបកប្រជាជនតែម្ដងហើយប្រហែលជាលើកនេះដោយសារគណៈបកប្រជាជនមានបេក្ខជនដល់12សម្ដេចហ៊ុនសែនផងហើយអនាគតគឺសម្ដេចបវរធិបតីផងអញ្ចឹងហើយវាគួបផ្សំគ្នារវាងអ្នកគ្រប់គ្រងចាស់ជាមួយនឹងចលនាយុវជនភ្លុកទឹកភ្លុកដីគ្រប់គ្រងសម្ដេចធិបតីបូកចូលគ្នាបានឡើងរហូតដល់ 82.3% គឺចំនួនធំមែនតើចឹងនៅសល់តែខ្ញុំគិតទៅវា 17.7% ឯងដែរមិនបោះឆ្នោតឲ្យគណៈបកប្រជាជនណាហើយក្នុងនោះមានពួកក្រុមជលនិយមមួយចំនួនហ្នឹងហើយអញ្ចឹងណាហើយ 17.7% នេះជាងពាក់កណ្ដាលនឹងបោះឆ្នោតឲ្យគណៈបកហ៊ុនសែនពេកខ្លួនហើយអញ្ចឹងកាត់ទៅកាត់មកវាក្នុងចន្លោះតែពី700,000នាក់ទេដែលមិនបោះឆ្នោតឲ្យគណៈបកប្រជាជននិងគណៈបកហ៊ុនសែនពេកអញ្ចឹងណាយើងឃើញថាអញ្ចឹងពួកគេគ្រាន់តែជាក្រុម minority បានណាក្រុមភាគតិចបំផុតមិនមែនភាគតិចធំទេភាគតិចតូចមែនទេពីព្រោះថាមួយខាងគឺ 82.3% មួយខាងទៀត 17.7% អញ្ចឹងណាអាហ្នឹងអញ្ចឹងយើងចង់ឃើញថាប្រធានបទដែលគេមិនទទួលស្គាល់អាទី1ហ្នឹងគឺគ្មានអីថ្មីទេគឺត្រឹមត្រូវព្រោះពួកគេមិនដែរទទួលស្គាល់គណៈបកប្រជាជនហើយគណៈបកប្រជាជនក៏មិនខ្វល់ពួកនឹងបោះឆ្នោតឲ្យដែរព្រោះមានរហូតដល់ 82% ប្រជាជនជាងបោះឆ្នោតដែរតែចំណុចទី2គឺជារឿងខុសឆ្គងធ្ងន់ធ្ងរមែនទែនបាទពីព្រោះថាសម្ដេចធិបតីដែលពួកគេទៀមទីឲ្យជប៉ុនកម្ពុជាគ្រប់គ្រងនោះលោកបានចុះពីចម្ដៅយន្តហោះដោយកំរាព្រំក្រហមណាឯដល់បានមកឃើញហើយលោកបានទៅអញ្ជើញចូលរួមក្នុងកិច្ចប្រជុំអាស៊ានដោយស្មារភាពនិងស្មារសិទ្ធជាមួយនឹងបណ្ដាប្រមុខរដ្ឋថាវិបាលទាំងអស់នៅខាងស្ដាំដៃលោកគឺប្រចាំសុតង់នៃប្រទេសប៊្រុណេនៅខាងឆ្វេងដៃគឺលោកគឺនាយករដ្ឋមន្ត្រីម៉ាឡេស៊ីហើយហួសពីកៅអីនាយករដ្ឋមន្ត្រីម៉ាឡេស៊ីមានកៅអីមួយគេຕົកតែទំនេរហ្មងគឺអត់មានខ្ញុំអត់ច្បាស់និយាយប្រទេសណាទេគឺគេຕົកទំនេរអញ្ចឹងមានន័យថាម៉េចបើសិនជារបបមួយដែលមិនស្របច្បាប់គឺជប៉ុនក៏គេមិនអញ្ជើញដែរគេមានកៅអីមួយទំនេរបើកម្ពុជាមិនស្របច្បាប់ក៏ជប៉ុនមិនអញ្ជើញកៅអីនឹងប្រហែលជាទំនេរហើយពួកខ្ញុំក៏មិនប្រហែលជាមិនបានទៅអមសម្ដេចដែរអញ្ចឹងយើងត្រូវយល់ចំណុចហ្នឹងហើយលើពីនឹងទៀតអាយដាមហ្វុងស៊ូអតាមទៅលើកឡើងអំពីកិច្ចប្រជុំ
ទេសចរណ៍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 ទេសចរណ
ស្មារតីគ្នាទៀតអញ្ចឹងយើងឃើញថានេះគឺជាការទទួលស្គាល់តាមកម្រិតខ្ពស់បំផុតមួយហើយដែលនយោបាយរដ្ឋមន្ត្រីគឺតំណាងឲ្យរាជរដ្ឋាភិបាលជប៉ុនហ្នឹងក៏ប៉ុន្តែមិនទាន់អស់ទេគឺសវនាការដែលចូលទៅគាល់ព្រះមហាព្រះចៅអធិរាជនៃប្រទេសជប៉ុនហ្នឹងដែលជាប្រមុខរដ្ឋរបស់ប្រទេសជប៉ុនហ្នឹងគឺជាការទទួលស្គាល់កម្រិតមិនធម្មរដ្ឋាភិបាលទេកម្រិតប្រមុខរដ្ឋដែលទទួលការចូលសវនាការរបស់សម្តេចមហាបវរធិបត
ើយបើលើប្រមុខរដ្ឋទេវាអត់មានអីសល់អីទេតែមានតែមេឃមែនទេបាទអញ្ចឹងហើយខ្ញុំជឿថាពួកគេអំពាវនាវឲ្យជប៉ុនមិនទទួលស្គាល់គឺបរាជ័យទាំងស្រុងហើយបរាជ័យទី2នៃបាតកម្មនេះខ្ញុំឃើញចំនួនអ្នកចូលរួមដែលបងប្អូនបានលើកឡើងគឺតិចមែនទេតិចមែនទេបើប្រៀបធៀបនឹងមួយបណ្ដាឆ្នាំមុនមុនគឺក្បួនហែក៏តិចអីក៏តិចហើយខ្ញុំមើលរូបថតមួយគេមានកៅអីយំរត់ទៅបាន9ជួរហើយមួយជួរវាបាន10នាក់ឬក៏11នាក់អញ្ចឹងសរុបទៅវា9ជួរអញ្ចឹងវាប្រហែល90នាក់ឥឡូវខ្ញុំថាមានអ្នកថតរូបមានអីទេមិនតាន់បានចូលក្នុងរូបហ្នឹងអញ្ចឹងបូកបន្ថែមឲ្យបាន10នាក់ជាង10នាក់អញ្ចឹងវាក្នុង100អីតិចហើយប្រៀបធៀបជាមួយនឹងការជួបរបស់សម្ដេចធិបតីគឺមានជាង2000នាក់អញ្ចឹងអញ្ចឹងបាននេះឃើញថាចលនានេះវាកាន់តែរួញទៅរួញទៅដោយសារតែប្រជាពលរដ្ឋបាត់បង់ជំនឿទុកចិត្តទៅលើពួកគេដែលធ្វើនយោបាយផ្សងព្រេងធ្វើនយោបាយជលនិយមបាទចំណុចទី3នៃបរាជ័យរបស់ពួកគេហ្នឹងដែលខ្ញុំមើលឃើញគឺមេដឹកនាំជលនិយមដែលដឹកនាំបាតកម្មនៅជប៉ុននេះពីមុនមានគេទៅតាមគ្រប់គ្រងគឺអត់មានបញ្ហាអីទេពីព្រោះគាត់អត់មានបញ្ហាផ្លូវច្បាប់ទេក៏ប៉ុន្តែបច្ចុប្បន្ននេះជលនិយមនេះមានសារក្រមរហូតដល់12គឺទី1ជាប់ទោសកាត់ឆ្នាំ2022ទាំង2ហ្នឹងគឺទី1អំពីការជេរប្រមាថព្រះមហាក្សត្រជននេះគឺជាជនដែលប្រមាថព្រះមហាក្សត្រធ្ងន់ធ្ងរជាងគេបំផុតជាប់ទោសចំនួន3ឆ្នាំហើយទី2គឺយ៉ាងការញុះញង់ដែលចលនា9វិជ្ជការយ៉ាងដឹងហើយគឺទីមទីអត់ព្រមលំរដ្ឋាភិបាលបែរក្នុងទៅចាប់ហ៊ុនសែនបែរក្នុងទៅបាញ់ទៅរកហ៊ុនសែនអីហ្នឹងអាហ្នឹងគឺជាចលនាដែលវាមានចរិតនៃការព្រមលំរដ្ឋាភិបាលហើយគំខាននៅកម្ពុជានៅប្រទេសអាមេរិកសារអស់លោកទៅដល់ហើយអំពាវនាវឲ្យកងទ័ពបែរក្នុងទៅបាញ់ប្រធានាធិបតីយូបៃដិនមើលបើគេ FBI ក្តាមចាប់បោះផ្ទះបាទចឹងជននេះមានសារក្រមរ២តែជននេះនៅមានសំណាងដោយសារតែរវាងកម្ពុជាជាមួយនឹងជប៉ុនអត់ទាន់មានបច្ច័យប័ណ្ណទេបាទបច្ច័យប័ណ្ណមិនឯបញ្ជូនដាក់ទោសទៅវិញទៅមកណាចឹងហើយបើមានបច្ច័យប័ណ្ណអាចជននេះត្រូវតែគេបញ្ជូនមកកម្ពុជាហើយអញ្ចឹងណាចឹងបើខ្ញុំចង់ជំរាបឆ្លៀតឱកាសនេះជំរាបបងប្អូនកូនក្មួយនៅប្រទេសជប៉ុនទាំងអស់ពីមុនពាក់ព័ន្ធមកជននេះអត់មានបញ្ហាទេព្រោះគេអត់ទាន់ជាបណ្ឌិតតែឥឡូវនេះគាត់ជាបណ្ឌិតហើយបណ្ឌិតដែលគាត់ថ្នាក់ដែលរដ្ឋាភិបាលមានការចាប់អារម្មណ៍ទៅលើជនដែលបានប្រមាថជេរប្រមាថព្រះមហាក្សត្រខ្លាំងខ្លានេះចឹងបើអ្នកណាពាក់ព័ន្ធជាមួយជនជ្រុលនិយមនេះចាប់ពីពេលនេះទៅអាចនឹងមានទោសទណ្ឌបាទអាចនឹងមានទោសទណ្ឌអាចនឹងត្រូវបានតុលាការកាត់ទៅក្នុងបញ្ជីសារក្រមចឹងហើយខ្ញុំសូមអំពាវនាវកុំឲ្យមានពាក់ព័ន្ធជាមួយនឹងបណ្ឌិតដែលមានសារក្រមផ្ដន់ទោសនៅផ្លូវតុលាការបាទចឹងខ្ញុំសូមសំណួរទី2ឲ្យឯកឧត្តមសុនារូតកតងនឹងសំណុំរឿងគាត់ទៅចាំសួរខ្ញុំតាមក្រោយបើមានបាទខ្ញុំបាទសូមគោរពជម្រាបសួរឯកឧត្តមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទាំង2រូបពាក់ព័ន្ធទៅនឹងកិច្ចការអាស៊ាននិងជប៉ុនខ្ញុំបាទមានសំណួរមួយថាតើក្រៅពីកិច្ចប្រជុំពាក់ព័ន្ធទៅនឹងប្រធានបទដែលពាក់ព័ន្ធទៅនឹងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងអាស៊ាននិងជប៉ុនខួបទី50ឆ្នាំហើយនោះថាតើថ្នាក់ដឹកនាំអាស៊ាននិងជប៉ុនមានការពិភាក្សាទៅលើបញ្ហាតំបន់និងបញ្ហាអន្តរជាតិដែលជាក្តីកង្វល់រួមដែរទេហើយប្រសិនបើមានថាតើថ្នាក់ដឹកនាំអាស៊ាននិងជប៉ុនមានទស្សនៈបែបណា
ជាពិសេសនោះសម្តេចថាបតីនាយករដ្ឋមន្ត្រីក្នុងនាមជាប្រមុខរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាមានទស្សនៈបែបណាដែរចំពោះបញ្ហាតំបន់និងអន្តរជាតិទាំងនោះបាទសូមគោរពអរគុណបាទ សមគុណណាស់សំណួរនេះតាមពិតមិញដែលខ្ញុំបានជម្រាបនឹងគឺមានដែលខ្លឹមសារនៃទស្សនៈក៏ដូចជាចំហរបស់រាជរដ្ឋាភិបាលដែលថ្លែងដោយសម្តេចមហាបវរធិបតីរួចហើយអញ្ចឹងហើយបើរំលឹកឡើងវិញវាយូរដែរអញ្ចឹងអញ្ចឹងមកថាខ្ញុំថាសំណួរនេះអាចវាមានការជន់ទៅលើដែលការលើកមុនក៏ប៉ុន្តែនិយាយជារួមគឺថា ពិភាក្សាគឺរំលឹកឡើងវិញនៃ50ឆ្នាំកន្លងមកអ្វីដែលធ្វើបានហើយបណ្ដាប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលទាំងអស់តែងតែចាត់ទុកប្រទេសជប៉ុនគឺជាប្រទេសមួយគឺថាជាមានមិត្តភាពហើយចិត្តបានជាប្រទេសដែលអាចទុកចិត្តខាងផ្នែកនយោបាយទុកចិត្តនៅលើការវិស័យសេដ្ឋកិច្ចការវិស័យវិនិយោគហ្នឹងហើយប្រទេសអាស៊ានគឺថាមានការយល់ថាជប៉ុនហ្នឹងមានសារៈសំខាន់ណាស់ក្នុងការ ដល់ទុនវិនិយោគយើងដឹងហើយជប៉ុនគឺជាប្រទេសដែលវិនិយោគធំលំដាប់លេខ2នៅក្នុងបណ្ដាប្រទេសអាស៊ានទាំងអស់លេខ2នឹងធំហើយលេខ1គឺសហរដ្ឋអាមេរិកបាទសហរដ្ឋអាមេរិកគឺវិនិយោគអញ្ចឹងហើយវិនិយោគរបស់ជប៉ុនសុទ្ធតែភាគច្រើនគឺជាវិនិយោគដែលមានលក្ខណៈបច្ចេកវិទ្យាជឿនលឿនDigital ជឿនលឿនអញ្ចឹងណាអញ្ចឹងមកបើថាប្រភពទុនធំហើយគឺថាមួយឆ្នាំ តែតាមប្រសាសន៍របាយដំគីស៊ីដានឹងមានរហូតដល់2 trillion yen បាទ2 trillion yen នឹងវាខ្ទង់ប្រហែល20 billion 30 billion ក្នុងមួយឆ្នាំជប៉ុនinvestment វិនិយោគនៅលើបណ្ដា Asia-Pacific ដែលយើងហៅថា AOIP ហ្នឹងហើយក្នុងការដែលមានអត្ថិភាព 4 ធំនៅក្នុង AOIP នេះគឺអត្ថិភាពទី 1 ការសហប្រតិបត្តិការនៅផ្នែកសមុទ្រទី 2 ការតភ្ជាប់ទី 3 គឺថាគោលដៅអភិវឌ្ឍចេរភាពនិងទី 4 គឺកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចគ្រឹះ ដែលអត្ថភាពហ្នឹងជប៉ុនមានលទ្ធភាពជួយបានទាំងអស់ជាពិសេសគឺអារឿង connectivity និង integration នេះគឺការតភ្ជាប់យើងដឹងថាអាស៊ានគឺជាដែលសម្ដេចធិបតីបានលើកឡើងគឺជាសាមគ្គីនៅក្នុង diversity បានន័យថាជាការភាពចម្រុះពីព្រោះនៅក្នុងតំបន់គឺថាប្រជាជនអាស៊ាន ហើយមានប្រទេសខ្លះសេដ្ឋកិច្ចជឿនលឿនខ្ពស់មែនទែនដូចជាប្រទេសសិង្ហបុរីបច្ចុប្បន្ននេះចំនួនចំណូលរបស់គេខ្ពស់ជាងជប៉ុនទៅទៀតបាទឥឡូវជឿនមែនទេអញ្ចឹងសេដ្ឋកិច្ចអាស៊ានធំហ្នឹងតិចទៀតឡើងឆ្នាំ 2027 ឬក៏ 2028 នេះសេដ្ឋកិច្ចរបស់អាស៊ានអាចកើនឡើងខ្ពស់ជាងជប៉ុនទៀតបាទអាស៊ានទាំងមូលដែរឆ្នាំ 80 ស្មើតែ 20% នៃជប៉ុននេះឥឡូវនេះ ឆ្នាំ 2027-28 នេះអាចឡើងលំដាប់លេខ 5 នៃពិភពលោកហើយយើងជាអាស៊ានទាំងមូលហើយដែលមានប្រជាជនរហូតដល់ 680 លានអ្នកហ្នឹងអញ្ចឹងមានន័យថាសេដ្ឋកិច្ចឥឡូវនេះវាឡើងប្រហាក់ប្រហែលគ្នា ដែលពីដើមជប៉ុនខ្ពស់អាស៊ានទៀតទៀតទេវាប្រហែលដៃគូប្រហែលគ្នាប៉ុន្តែយើងនិយាយថាប្រហែលក្នុងការចំណូលទេប៉ុន្តែធៀបពិតគុណភាពនៃសេដ្ឋកិច្ចប្រទេសខុសៗគ្នាច្រើនដោយសារតែជប៉ុនមានគុណភាពបច្ចេកវិទ្យាខ្ពស់ណាស់ហើយមានគេថាតិចណូឡូជីក្នុងការដើម្បីឈានទៅអនាគតនៃការធ្វើសេដ្ឋកិច្ចបៃតង clean energy បើថាមពលដែលស្អាតហើយថាមពលក៏កាត់ឡើងដោយសុយសុយជប៉ុនអាចជួយបានច្រើនណាស់អញ្ចឹងហើយខ្ញុំចង់ជម្រាបថាជប៉ុនគេបានពិភាក្សានឹងគឺមានសារៈសំខាន់ហើយជប៉ុនក៏ឲ្យតម្លៃអាស៊ានធំដែរនៅលើ3 ចំណុចធំៗគឺចំណុចទី1គឺជប៉ុនគឺជាប្រទេសកោះដែលមានសុខជាប់សមុទ្រហើយអាសមុទ្រដែលសំខាន់បំផុតគឺសមុទ្រ
Bây giờ mà chân khẳng cao này để đất tùm nín có đồ chìa nông chân nông chô đọt một phút nông chân nông chô thông một phút bỏ chụp con này. Chân hỏi chìa phút mà xa mà dấu bài đó sập khăn này để chụp con chất tục à riêng chân hỏi ca bùng rừng cách xa bò vật ca xa mà kì phiếp ca xoăn tử nê kì nê ca đọt sài là vì thi ca tốt nê nê đồng bấy thai đã xa xoăn tử phiếp xa thê đồ phiếp vì bò là phiếp nê khăn đồng bón cứ ASEAN biên tu nịt tí xâm khăn hay chứng chụp bốn tay ta chặt tục chụp mạch nâng chụp mạch tí bí đài ASEAN đài chụp bốn và mỗi rối 80 liên nhạc tôi thiết chỉ mỗi nâng chụp bốn đài chương mà rối liên nhạc đây chẳng á hay và mỗi rối 80 liên nhạc nít cổng bông tay sức tất cách lãng nhiên là đồng bọn ASEAN nâng tế để lãng khắp bộ chính kế nâng không bị phục lộ không không chăm vì bởi chăm nên nâng nhạc tờ nạ cốt này chẳng chấm nuôn bị chi phụ năng miên cao income chấm nô tràn chân hai quả tinh chấm nánh lật tập hò vì chấm bốn của bàn tràn vô chấm hôm bình chí cam là viên à diên năng chấm bốn màu ní làng đó vì rồi học xa một bảy liên bi liên đô la để chăm bí phân phái bí của lòng mà hai chân á hay ASEAN ấy có chỉ tiết tăng để công hôn thông thông vào chấm bốn cầm bốn bài bài can bằng vai bằng vai bằng vai ca vi đi yok bốc mà ASEAN khne mà bơ tê Việt Nam mà bơ tê Thái mà Indonesia Malaysia hay trong nung có miền mà chủng nuốn mà Campuchia đai Campuchia bốn chia độc cá ni có mấy tiếc tạ tiếng vô mà đai vì phố tha chủ quân là nó cũng tại trong ao miền ca vi đi yok nung mình mà bồ mô đom tới lơ cái lại nào một đấy cứ ao miền bài cơ tha tràn đầm bắn đầm bay ấy bà pê na miền cổ thna ở đi ho lơ rừng covid rừng ngay chứ vì bà con cho vắt phút không nâng vì mình thử đạch đốt cái lò máu đòi xa rừng covid nơi bà tế chấn viết bắt cho vắt bà phút không nâng thua ai miên cao mà tí bây đấy cho bôn vai đầm lái khu mà phát bà diễn cứ ASEAN cứ chỉ mạch xe mần đồ lấy crop khăn xa bật bật ca đầm bón hay có chỉ dân là ca để chụp chung kia đồ bó ASEAN ASEAN bốc nuôi ASEAN bốc bấy chân cổ rê chụp bón ASEAN cách vào chung cổng bú là ASEAN khăn cát về thì ca đầm bón ASEAN cách vào chung rồi mà rây ca pia chết ASEAN bốc chân sức ta về thì ca xâm khăn đầm bấy bóc xe bánh hà đầm bón hay chụp bón bắt đầu hay ASEAN có bón tro cứ mặt chất tập hiệp mặt chất tập ca đó bao ASEAN bạn mặt ASEAN cứ chia centrality of ASEAN chẳng hạn như khởi đa mi cứ chia ca tới ca khi tập quen tập máu đầm bay mặt to ăn vật ha sắp năm tập một hay tập một loạt thập bị má bạn đặt chân là sẽ đi thành ca như bạn vậy mà nhá cứ sẽ đi bậc ca hồng phi khởi thả ca joint vision statement on ASEAN and friendship and cooperation hay trusted partner mà này thả đây cú đầy tục chất bàn hay hãy đặt thanh ca lùm ít đầm bây ản vọt này hả này sức này của ca rùm này tiệt chân bạc Thưa bác Quân chẳng dương chú bà sân dư viên xung đua tiệt tôn mà nâng chụp bút rùi viên chụp bút nâng Campuchia rùi phụ nguyện văn rai nhẹ nhẹ xuôi mà đông mùi ná bà mùi dục cảm thấy chơi chơi tay mặt bì bì liền bà đám thiên bà văn rai màu bì khang ngang phía bộ miền fresh news xung cổ truyền xu ai đám rộm trời phân phù ôm nè dù rộm trời chăng phí rút khiến nguyên bì xung mùa bè bòn nâng cổ khăn tầm nẹ tầm nông Campuchia chụp bòn khơi thay chân lý chìa khuốc chất sập chân nắm tầm viên Campuchia chụp bòn hỏi có chìa chân nắm đáy bà tư tầm phí bàn lưu cầm rớt tầm nẹ tầm nông từ chìa đại khu dụt xa cổ trung trời tại vì tôi bây giờ dạng ná dân khơi thay Campuchia có tư tay nâng miền cạp lạc đô nè dù rõ mình trái phong đài còn chúng ta biết khiêm chân bình ai đón chui bị chết thả ta cổ khăn này tầm nẹ tầm nông nít miền bây trái phụ tế kìa đại Campuchia lạc đô nè dù rõ mình trái thầm mây chọc tầm nâng tầm nẹ tầm nông đáy khiêm chân khiêm chạy nâng dân chân biến chạy nâng dân chân biến chạy nâng dân chân biến chạy nâng dân chân Campuchia nâng Japan mình tùm nẹ tùm nông tụt nâng khí chết sập chnam cơ lòng hỏi hỏi dương châu đơn thà nộp chung tù sư vật bài sập đám tù sư vật cao sập và thưa Japan bàn chù rùm khăn ca xoay rôk xâm đề phíp nâng rịp chom ở miên xâm đề phíp nộp không bởi thê Campuchia
Rung tani mencai donde. Pipro, Kampuchea nung Jepun, min pip lui kinichara nang chim som awi mujum nut. Ti mui ku perwatasah Kampuchea kroi samai kemai kahom. Serodim kniya tau nung perwatasah Jepun kroi som krim lo lo tipi. Muku pertit yang mul ketikti. Selap of Pachea chung charan. Mulai, chen Kampuchea nung Jepun jual kniya. Jual kniya kelanak. Lai, nampai cerai dan semua lupa-lupa-lupa-un menten tahu dia menengah serai tolut buklek lekna Harbon Nijuk Rata Menteri Chlong Cheng Pi Semdaj Techo Hun Sen Tau Semdaj Thapadai Hun Manet Mute Kau dia menin Mula Haid Mujem Nun Dari Thur Autum Nek Tenung Rau Dia Berarti Tiang Pi Min Lekna Kandai Lo Opera Sal Cuma hai Manusia cipta, tumpet tumpung cipta ruwing bukul bukul, ko acuy rujung mata pip ruwing putih pida. Dalai, kimchong mengatakan, toto thay muka doy, yang mengku baramde, pi tumpet tumpung ruwing Kampuchea neng Jepun, pi puh ambang mengcemur lang, pi samaikal de Kampuchea terukah cemui. Tuh bagi sabtai ni Kampuchea neng toto terukah cemui pi Jepun gadoy. Sabtai ni Jepun semleng kering Kampuchea baipsing. Kalau ia pemahat kecenam congkau ni, Kampuchea sekual kemenan sedekat kelangkla, sekual ka akibat sengkum sedekat kelangkla. Kena penuhai di Jepun, mel kering Kampuchea doce daiku mui, daiku sedekat khan menban. Timur dasar Kampuchea, cismacik rebuk ASEAN. He ASEAN doi luk sunaru, luk ramai min, kerja pol sengkhan mui, pol sedekat, pol tiak tin cingke, nukrum deban Asia Pasifik. Melalui Kampuchea cik semacik lebar ASEAN terlalu terkhlai terci daiku kanban rebah Jepun dari lain dari cendek lambang menjeng yang terdekat menakal temai menakal mui di Kampuchea dalam sekual kemenangan sedekat kelangkla sekual ka apiwat sengkum sedekat kelangkla yang kumpulkan sengkum Jepun cemun sengkum kemai kewinin ayat batik kelalak ni Jepun min away di kemai admin Jepun min bacai vichia Jepun min min pumasah mui dan min salam naipol Kampuchea min bacai chun kemeng sekam perkob dari thamapul Jepun cipati mui dan min bacai chun kantecah Belahai cong di mencong sengkum pin di batik kelalak ni Jepun cap dalam kering Kampuchea cipapup naipul ko Hanya pada pemisah rambut menemnoi pol, kuat kelih mulut mau Kampuchea, aci omnoi pol, dan bayi mada winyuk toh tutain. Semjeng semua tipi. Aci jayi bantah tam hai pol, dan ayam lup memni hai, dan tuwe awi cemut, ayam yu rambut Jepun, dan semlai terpedai bantah kapa dengnya, betul lup kepuk pun curum, tempe temungnya, kanta lo pesa tantin. Pendek yang bijul, pendek yang tu andrakum, nodam nembong jeng, ia menjemuk ni perpet tau menjelit timur dia dari Israel cuman kuicup ni kerumim cina yuran menteri sembah terbaik ni yuran menteri ni berdekat Kampuchea Adam Kishida ni yuran menteri ni berdekat Jepun kalau perpet tau nak Jakarta perlu ni awak dek kau pelai kita jemuk perpet tau Jepulka nulis terdekat Jepun hai doi Adam Sunaro leg lambang menjeng Jemuk kangi akal pin besar ini kemin lek anak ular kray lain. Nama kang min kena prodipu Kampuchea, makang tip min kena prodipu Jepun. Hai kerja kamu dal Israel cuntung pi sembelit terbedai neng Ayodong Kishida. Terau teclip Ibu yang terdoknu penuh dari pertitian pi demlang kemerit di tempat temnong lo bempot nukum perwatsa dari pertitian pi kujiokah bawi serisal dambai cuaca dambai cuci kini tiang pol berjauh terwin temok ibu bupahat dari yang tanan satkani kita thomlah sembah pecicit kemai sembah terbedai anuwat nyobai katut sedekat dambai tiang berjauh di tempat temnong anda cicit yang macun bercicun kemai ខ្ញុំសូមបន្ថែមបន្តិចទៅតាមចំណុចថាឥឡូវនេះ
ជំនួយអូឌីអេរបស់ជប៉ុនហ្នឹងដែលជំនួយខាវថាជំនួយអភិវឌ្ឍន៍របស់ជប៉ុននេះមកដល់អាស៊ានគឺមានប្រទេសមួយចំនួនដោយសារជឿនលឿនពេកហើយដោយសិង្ហបុរហើយតិចតិចដល់ម៉ាឡេស៊ីអញ្ចឹងมันអាច ជប៉ុនអាចបកទៅប្រទេសក្រក្រដូចតំបន់ក្នុងអិនដូចិននេះអញ្ចឹងហើយកម្ពុជាឆែកយកឱកាសនេះដែលសម្ដេចធិបតីបានថាបើម្ចាស់ហើយគឺថាជាមិត្តភាពនេះបាទហើយមិត្តភាពជាមួយជប៉ុននេះគឺជាប្រពៃហើយជាប្រពៃនេះទៀតអញ្ចឹងហើយកម្ពុជាជប៉ុនដោយការជំនឿទុកចិត្តនៅលើនយោបាយខ្ពស់នេះ យើងសង្ឃឹមថានៅពេលដែលជំនួយអភិវឌ្ឍទៅដល់ប្រទេសសិង្ហបុរីឬក៏ម៉ាឡេស៊ីគេលុបចោលដោយសារការកំឡានសេដ្ឋកិច្ចខ្ពស់ហើយគេនឹងអត្ថិភាពមកឲ្យប្រទេសយើងគណិតថាអនាគតបាទបើអស់សំណួយនៅមានវិធានសំណួយចុងក្រោយដល់ឃើញថានយោបាយការទូតសេដ្ឋកិច្ចគឺជារឿងសំខាន់របស់រដ្ឋាភិបាលនីតិកាលថ្មីក្នុងដំណើរទស្សនកិច្ចទៅជប៉ុននេះ ជួបជាមួយវិស័យឯកជននឹងអាចរាប់ថាច្រើនជាង4-5ទស្សនកិច្ចនោះហើយអាចរាប់ថារដ្ឋាភិបាលនីតិកាលនោះក៏ប្រហែលជាមានចំនួនអីច្រើនដល់ម្លឹងដែរវិស័យឯកជនរហូតដល់12ជំនួបដែលជួបផ្ទាល់ហើយនៅវេទិកាសិក្ខាសាលាវិនិយោគឬទៀតគឺថាមានអ្នកវិនិយោគច្រើនមែនទែនអាចអាចគូរំលឹកបានទេថាតើនឹងមានលទ្ធផលអីបែបណា ហើយការវិនិយោគរបស់ជប៉ុនគេតែងតែលើកឡើងដែរថាពាក់ព័ន្ធនឹងលក្ខខណ្ឌប្រជាធិបតេយ្យគេថាឲ្យតែជប៉ុនទៅណាហ្នឹងច្បាស់ជាទាញអ្នកវិនិយោគនៅអឺរ៉ុបនៅអីមកតាមព្រោះគេជឿទៅលើជប៉ុនអីចឹងអញ្ចឹងតាមរយៈបំណងរបស់អ្នកវិនិយោគជប៉ុនមកកម្ពុជាវាបង្ហាញទស្សនៈភាពបែបសេរីប្រជាធិបតេយ្យរបស់កម្ពុជាយ៉ាងម៉េចដែរអាដាមបាទសូមអរគុណ បាទខ្ញុំស្ដាប់មែនទេមានពីរសំណួរទីមួយសួររលទ្ធផលទី2ថាតើជប៉ុនទៅវិនិយោគនៅប្រទេសប្រជាធិបតេយ្យឬយ៉ាងណាខ្ញុំឆ្ងាយសំណួរទី2យ៉ាងលឿនរហ័សជាទីបំផុតវិនិយោគទុនរបស់ជប៉ុនមាននៅគ្រប់ទីកន្លែងមាននៅចិនមាននៅវៀតណាមមាននៅភូមាចុងក្រោយនេះមាននៅគ្រប់ទីកន្លែង ហើយគំនិយាយពីរឿងរបបនយោបាយខ្ញុំមិនមែននិយាយគំនិយាយរឿងរបបនយោបាយលុយអត់មានក្លិនប្រជាធិបតេយ្យលុយជាលុយលុយអត់មានក្លិនផ្ដាច់ការទីណាដែលគេរកបានគេទៅហើយវាជាសំណួរទី2ដែលទីមួយខ្ញុំចង់ឲ្យទាំងអស់គ្នាយល់ថា យើងម្នាក់ម្នាក់ដែលតែងពេលដែលលោកថាសម្ដេចធិបតីអនុវត្តការទូតសេដ្ឋកិច្ចចង់បានលទ្ធផលជាក់ស្ដែងភ្លាមៗយើងត្រូវយល់ថាជាទូតទៅការទូតសេដ្ឋកិច្ចឬការដើរតាក់មួយបើតាមប្រសាសន៍របស់សម្ដេចធិបតីត្រូវតែដឹកនាំដោយថ្នាក់ដឹកនាំកំពូលពីព្រោះជាការដើរតាក់មួយរដ្ឋនឹងរដ្ឋ ត្រូវតែដឹកនាំដោយថ្នាក់ដឹកនាំកំពូលអមដោយរដ្ឋមន្ត្រីខ្ពស់បំផុតពាក់ព័ន្ធហើយបើយើងមើលដំណើរទស្សនកិច្ចរបស់សម្ដេចធិបតីនៅក្រៅប្រទេសឬរហូតដល់ពេលនេះសិតតែអមដំណើរដោយរដ្ឋមន្ត្រីលំដាប់ខ្ពស់បំផុតពាក់ព័ន្ធនឹងសេដ្ឋកិច្ចឬក៏ខាងពាណិជ្ជកម្ម ហើយយើងត្រូវយល់ថាវាមានដំណាក់កាលទី1ការទូតសេដ្ឋកិច្ចមានគោលដៅមួយចម្បងគឺធ្វើយ៉ាងណាឲ្យក្រុមហ៊ុនធំៗនៅក្នុងជប៉ុនដែលមានសាខានៅប្រទេសកម្ពុជាចាប់ផ្ដើមបង្កើនទុនវិនិយោគអ៊ីអនគឺជាឧទាហរណ៍មួយយ៉ាងសំខាន់ជាក់ស្ដែង អ៊ីអនមួយដាក់ទុនតិចអ៊ីអនពីរដាក់ទុនកាន់តែច្រើនអ៊ីអនបីដាក់ទុនកាន់តែច្រើនដូចគ្នាមីនីបៀធ្វើដូចគ្នាហើយគោលដៅទី2គឺធ្វើយ៉ាងណាទាក់ទាញក្រុមហ៊ុនដែលមិនស្គាល់ប្រទេសកម្ពុជាឬដែលមិនចង់មកដាក់ទុនរកស៊ីនៅប្រទេសកម្ពុជា
ហើយអ៊ីអនឬក៏មីឌៀដែលជាក្រុមហ៊ុនមានសាខាមានមូលដ្ឋាននៅប្រទេសកម្ពុជាគឺជាកម្លាំងតេកទីមួយពីព្រោះគាត់ជាជាតិសាសន៍ដូចគ្នាក្រុមហ៊ុនដូចគ្នាគាត់អាចប្រាប់គ្នាគាត់ថានៅទីនេះយើងរកស៊ីបានដូច្នេះសូមអញ្ជើញមកខ្ញុំចង់ឲ្យទាំងអស់គ្នាយល់ត្រង់នឹងបន្តិចថាខ្ញុំយល់ហើយខ្ញុំម្នាក់ម្នាក់ទាំងតែងចង់បានលទ្ធផលព្រមព្រៀង អានឹងមិនមកនៅក្នុងរយៈកាលខ្លីខ្លីបំផុតហើយជាក់ស្ដែងបំផុតសម្រាប់ទៅលោកតែងតែមានប្រសាសន៍ថាពេលទេសនាកិច្ចម្ដងៗលោកថាបើជួបថាដឹកនាំក្រុមហ៊ុន30ពាក់បានតែមួយមកគឺជោគជ័យត្រង់នេះខ្ញុំចង់ឲ្យទាំងអស់គ្នាជឿជឿខ្ញុំចុះហើយលោកសិនរូអាចជាកសិនសាក់ស្អីមួយដែរពេលដែលទៅបំពេញទេសនាកិច្ចម្ដងៗ ទាំងពីថ្នាក់ដឹកនាំកម្ពុជាសម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាឆ្លងកាត់រដ្ឋមន្ត្រីរហូតដល់មន្ត្រីថ្នាក់ក្រោមរវល់អត់មានពេលគេទេអត់មានពេលគេទេមានដូចជាជួបប្រជុំជួលចរចាហើយទាំងនោះដូចជាបញ្ជាក់មិញវិញអញ្ចឹងគឺដើម្បីបុព្វហេតុមួយធំណាស់បុព្វហេតុបម្រើជាតិ ទាញប្រយោជន៍ពីទំនាក់ទំនងអន្តរជាតិទំនាក់ទំនងតំបន់ទំនាក់ទំនងទ្វេភាគីប្រទេសនិងប្រទេសទាញប្រយោជន៍សេដ្ឋកិច្ចយកមកជួនប្រជាជាតិខ្មែរយកមកជួនប្រជាពលរដ្ឋខ្មែរយកមកចិញ្ចឹមក្បាលម៉ាស៊ីនសេដ្ឋកិច្ចដើម្បីឲ្យប្រទេសជាតិរុងរឿងទៅមុខដើម្បីឲ្យប្រទេសកម្ពុជាតាមឲ្យទាន់បណ្ដាប្រទេសជិតខាងនៅលើវិស័យសេដ្ឋកិច្ចនៅលើវិស័យបច្ចេកវិទ្យានៅលើវិស័យសង្គមនៅលើគ្រប់វិស័យ សូមអរគុណបាទបាទខ្ញុំសូមជម្រាបសួរអាដាមខ្ញុំមកពីកម្មជាថ្មីខ្ញុំសូមតែមួយសួរសុំទោសខ្ញុំចប់ណាបាទសូមជួយអរគុណបាទសួរសរុបយើងត្រូវចេះកំណត់ពេលវេលាមិនមែនថារឿងកំណាញ់មិនកំណាញ់ទេធ្វើអ្វីក៏ត្រូវកំណត់ពេលវេលាបើថាមួយម៉ោងគឺមួយម៉ោងគឺទៅប្រជុំទីណាក៏ដូចគ្នាដែរ បានលើកហើយដល់សំតិទីឲ្យជាសំណួរនេះខ្ញុំចោទសួរតែអាយដល់ផ្ដាល់តែម្ដងមែនតើសកម្មភាពការទូតរបស់សម្ដេចនាយករដ្ឋមន្ត្រីមានភាពមមាញឹកខ្លាំងមែនតើបើរួមវិញបើគណនីចាប់តាំងពីថ្ងៃដែលសម្ដេចចូលកាន់តំណែងជានាយករដ្ឋមន្ត្រីកម្ពុជាកាលពីចុងខែសីហាមែនតើអាយដល់តើនៅឆ្នាំ2024ខាងមុខ ខ្ញុំសូមសួរដល់ឆ្នាំ2024ព្រោះបើតំណងនៅពេលនេះអាចថាដំណើរទស្សនកិច្ចនៅជប៉ុននេះជាលើកចុងក្រោយហើយទៅឆ្នាំ2026តើដំណើរទស្សនកិច្ចរបស់សម្ដេចនាយករដ្ឋមន្ត្រីអាចនឹងមានសកម្មភាពសកម្មខ្លាំងខ្លាដោយពេលបច្ចុប្បន្នឬក៏វិវត្តទៅជាយ៉ាងណាខ្ញុំអរគុណអាយដាមខ្ញុំមានតែមួយសំណួរនេះទេយើងត្រូវចាំមើលដូចគ្នាទាំងខ្ញុំទាំងលោកប្អូនទាំងអ្នកនៅសាច់នៅទីនេះអត់មានណាដឹងពេលវេលាថាត្រូវចេញដំណើរ